ដែល likes ក្រមសភានេជជាតិនៃនយោបាយស្ត្រីគឺថាបានរៀបចំនៅកម្មវិធីយុធនេការនារីវ័យក្មេងឈ្មោះទៅភាពជាអ្នកដឹកនាំយុធនេការនារីវ័យក្មេងឈ្មោះទៅភាពជាអ្នកដឹកនាំនៅពេលនេះគឺក្រមសភាជាតិកម្ពុជានៃអ្នកនយោបាយស្ត្រីបានរៀបចំធ្វើឡើងនៅឯវិទ្យាល័យខេត្តស្វាយរៀង កាលពីថ្ងៃទី26ខែមសិលមិញបាក់ខែឧសភាមសិលមិញក្រុមវត្តមានលោកចំទៀវលោកខេងប្រធានគណៈកម្មាធិការទី8នៃរដ្ឋសុភាជាអធិបតីនិងជាអនុប្រធានក្រមសុភាជាតិកម្ពុជានៃនាយកនយោបាយសុភាស្ត្រីយុទ្ធនាការនេះគឺបានធ្វើឡើងក្នុងគបអំណងផ្ដោលការណែនាំអំពីជីវិតនយោបាយផ្ដោះខ្លួនរបស់សមាជិកសុភាជាស្ត្រីទៅដល់នារីវ័យក្មេង និងបង្ហាញនារីវ័យក្មេងថានយោបាយគឺជាការងាររបស់សត្រីនិងជំរុញឲ្យនារីវ័យក្មេងពិចារណាអនាគតក្នុងភាពជាអ្នកដឹកនាំដោយបីឲ្យនារីវ័យក្មេងចូលរួមនៅក្នុងនយោបាយកន្តិច្រើដើម្បីសម្ bracht បាននូវសមភាព gender សំដៅជំរុញឲ្យនារីវ័យក្មេងអាចកសាងទំនុកចិត្តលើខ្លួនឯងកាន់តែខ្ពស់មានក្តីសបញ្ញធមនិងយកគំរូតាមអ្នកនយោបាយជាសត្រី ជាទ anyway, um ីកានីមានការអញ្ជើញចូលរួមពីលោកជំទាវឈុនសរិមលោកជំទាវប៉ៅសុភីលោកជំទាវដួងវណ្ណាជាតំណាងរាជមណ្ឌលខេត្តស្វាយរៀងនិងជាសមាជិកក្រមសភារជាតិកម្ពុជានៃនយោបាយសភារស្ត្រីព្រមទាំងមន្ត្រីនៃអគ្គលេខាធិការដ្ឋានរដ្ឋសភារក្រមការងារមជ្ឈមណ្ឌលសភារអាស៊ីស្ត្រីនៅមូលដ្ឋានធ្វើការអំពីសមភាព gender អង្គភាពពាក់ព័ន្ធមួយចំនួនជុំវិញខេត្តលោកគ្រូអ្នកគ្រូសិស្សសិស្សនៅក្នុងខេត្តស្វាយរៀងប្រមាណជាជាង230នាក់នោះ វេគមុនបានចូលរួមបានលើឡើងពីវិធានប័តផ្សេងផ្សេងគ្នាជាមួយនឹងការចែករំលែកពីប័តវិសាស្ត្រការងារផ្ទាល់ខ្លួនក៏លោកមករហូតបានខ្លាយទៅជាសមាជិកសភានិងបានខ្លាយជាអ្នកធ្វើសិកដីសម្រាប់នៅក្នុងស្ថាប័នឬអង្គភាពរបស់ខ្លួនបង្ហាញអំពីទួនាទីភារកិច្ចរបស់សមាជិកសភាដូចជាទួនាទីផ្នែកនីតិកម្មទួនាទីត្រួតពិនិត្យស្ថាប័ននីតិប្រតិបត្តិទួនាទីជាតំណាងនៅប័តវិសាស្ត្រលើការងារមូលដ្ឋានជាប់អប់រំផ្សព្វផ្សាយនិងតាមដានការអនុវត្តច្បាប់ជាពិសេស គឺតួនាទីភារកិច្ចរបស់ក្រមសភារជាតិកម្ពុជានៅនេកនយោបាយសភារស្ត្រីក្នុងភាពជាអ្នកដឹកនាំកម្មវិធីនេះដែរក៏បានបង្ហាញពីบทពិសោធន៍លើការងារតស៊ូបញ្ហាប្រឈមនៅក្នុងជីវិតរស់នៅនិងការជួមលើកម្ពស់ Gender របស់អញ្ញាធររដ្ឋបាលថ្នាក់ក្រោមជាតិគួររំលឹកថាកម្មវិធីយុធនេការនារីវ័យក្មេងស្ពូនទៅពិចារណាដឹកនាំនៅពេលនេះ គឺជាការគឺជាលើកទី8ហើយដែលក្រមសភារជាតិកម្ពុជានៃនយោបាយសភាស្ត្រីបានរៀបចំកម្មវិធីនេះឡើងសហការរៀបចំដោយអគ្គលេខាធិការដ្ឋានក្រមសភាជាមួយមណ្ឌលសភាអាស៊ីនិងលេខាធិការដ្ឋានក្រមសភារជាតិកម្ពុជានៃនយោបាយសភាស្ត្រីដែលហៅកាត់តកសកនស យុទ្ធនាការនេះជាការឆ្លុះបញ្ចាំងឲ្យឃើញកាន់តែច្បាស់ពីភារកិច្ចចម្បៃរបស់អ្នកដឹកនាំជាស្ត្រីក្នុងវិស័យនយោបាយនៅក្របកម្រិតនៃស្ថាប័នជាតិវិស័យឯកជនដែលទុននទីយ៉ាងសំខាន់ក្នុងភារកិច្ចអ្នកដឹកនាំជាពិសេសអ្នកធ្វើគោលនយោបាយដើម្បីស្របទៅនឹងយុទ្ធសាស្ត្រចាត់តាំងរបស់រដ្ឋាភិបាលកម្ពុជាដែលបានຈັດតុកស្ត្រីជាឆ្អឹងខ្នងនៃសេដ្ឋកិច្ច។